ចតុស្និចជនជាទីមេត្រីសូមមេត្តាប្រមអំពីព័ត៌មានថ្មីជាបន្តពព៉ានទៅនឹង smartphone ដោយក្រុមហ៊ុន Samsung បញ្ជាក់ឲ្យដឹងថា Galaxy S24 របស់ខ្លួននឹងចាប់ផ្ដើមប្រកាសចេញនៅដើមឆ្នាំ2024ខែមកនេះ ទីបំផុត Samsung បានကြေညာចេញ smartphone ចំនួនចុងក្រោយរបស់ខ្លួនគឺ Samsung Galaxy S24 ជាផ្លូវការហើយដែលគ្រោងធ្វើឡើងនៅថ្ងៃទី18ខែមករាឆ្នាំ2024ខាងមុខនេះបើតាមការចេញផ្សាយដោយ Star Podium GSM Arena នៅថ្ងៃទី26ខែកញ្ញាឆ្នាំ2023 យោងតាមប្រប័យការចេញផ្សាយពីស្ថាបត្យកម្មយន្តហាប់បានលិងថា Samsung នឹងធ្វើការប្រកាសចេញ smartphone ចំនួនចុងក្រោយរបស់ខ្លួននៅក្នុងព្រឹត្តិការណ៍ Galaxy Unpacked ដោយដែលនឹងរង់ចាំអ៊ីចឹងប៉ុន្តែសម្រាប់ Galaxy S24 ចំនួនចុងក្រោយនេះនឹងមកដល់ទីផ្សារលឿនជាង model មុនៗខ្ទង់មួយខែខណៈ Galaxy S23 ត្រូវបានប្រកាសចេញនៅអំឡុងខែកុម្ភៈឆ្នាំ2023ប្រភពដដែលបានឲ្យដឹងផងដែរថា Samsung នឹងចាប់ផ្ដើមចេញលក់ក ালা ស៊ី S24 នៅចុងខែមករាឬដើមខែកុម្ភៈឆ្នាំ2024តែម្ដងដោយมันមានការបញ្ជាពេលនោះទេគួរជំរាបផងដែរថាក ালা ស៊ី S24 ត្រូវបានគេរំពឹងថានឹងចេញមកជាមួយការធ្វើបច្ចុប្បន្នភាពមុខងារប្លាយពីក ালা ស៊ី S23 រួមទាំងរូបរាង design ដំណើរការ chip និងមុខងារកាមេរ៉ាលឹះពីនេះទៅទៀតចំពោះកម្ពុជា smartphone ក ালা ស៊ី S24 Ultra មានពីជាចាមអារាមមកថានឹងបំពាក់សែនស័រកាមេរ៉ាទំហំធំរហូតដល់ទៅ200មេហ្គាភិចសែលឯណោះ